ខេត្តបន្ទាយមានជ័យស្នើឲ្យមានការបន្ធូរបន្ថយទោសដល់ទណ្ឌិតចំនួន46នាក់អញ្ញាធិការតុលាការនិងពន្ធនាគារខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី9ខែកុម្ភៈឆ្នាំ2021បានបើកកិច្ចប្រជុំពិភាក្សាពីនិតសំណើដើម្បីធ្វើការបន្ធូរបន្ថយទោសដល់ទណ្ឌិតចំនួន46នាក់ក្នុងនោះចំនួន22នាក់ក្នុងឱកាសបុណ្យពិសាខបូជានិងចំនួន 22ពីអ្នកក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរដោយការបន្ធូរបន្ថយនេះមានរយៈពេលចាប់ពី3ខែ6ខែដល់9ខែទៅតាមលក្ខណៈសម្បត្តិវិនិច្ឆ័យនិងសមត្ថភាពបុគ្គលម្នាក់ៗកិច្ចប្រជុំនេះដឹកនាំដោយលោកងៅមេងជ្រួញអភិបាលរងខេត្តបន្ទាយមានជ័យនិងជាប្រធានគណៈកម្មការដោយមានការចូលរួមពីលោកសំរិទ្ធសុខុនអនុប្រធានគណៈកម្មការនិងជាព្រះរាជអាជ្ញារងនៃអយ្យការអមស្លាដំបងខេត្តបន្ទាយមានជ័យលោកអ៊ុងស៊ីផានឧត្តមមគ្គា នរៈធនៈលេខ2ប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យលោកឧត្តមស្នៃត្រីនូជីវ័នស្នងការរងខេត្តបន្ទាយមានជ័យដែលជាអនុប្រធានគណៈកម្មការរួមទាំងមន្ត្រីជំនាញកិច្ចការតុលាការពន្ធនាគារនិងមន្ត្រីពន្ធនាគារនរៈផងដែរកិច្ចប្រជុំនោះលោកឧត្តមមគ្គានរៈលេខ2អង្គសិផានបានអានស្ថិតិបញ្ជីឈ្មោះនិងសាវតានៃទណ្ឌិតជនជាតិខ្មែរនិងជនបរទេសដែលត្រូវបានអង្គភាពពន្ធនាគារខេត្តបន្ទាយមានជ័យ ហើយសូមការអនុម័តពីគណៈកម្មការបន្ធូរបន្ថយទោសបន្តសុំថ្វាយការសម្រេចពីថ្នាក់លើក្នុងនោះមានបន្ធូរបន្ថយទោសពី3ខែ6ខែដល់9ខែទណ្ឌិតចំនួន20នាក់ក្នុងពិធីបុណ្យពិសាខបូជានិងចំនួន22នាក់ក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខនេះលោកងៅមេងជ្រួញបានធ្វើការទទួលស្គាល់ចំពោះថ្នាក់ដឹកនាំប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យនិងមន្ត្រីក្រមអាវាតបានធ្វើការខិតខំប្រឹង ប្រែងគ្រប់គ្រងថែរក្សាអ្នកជាប់ឃុំក្នុងនោះបានពិនិត្យវាតម្លៃលើសកម្មភាពអនុវត្តគុណសម្បត្តិនិងរយៈពេលនៃការជាប់ឃុំរបស់ទណ្ឌិតហើយវាតម្លៃស្នើសុំបន្ធូរបន្ថយទោសពី3ខែ6ខែដល់9ខែផងដែរលោកអភិបាលរងខេត្តសង្ឃឹមថាដំណើរការនេះនឹងមិនមានអំពើពុករលួយភាពលំអៀងមិនប៉ះពួកភាពមិនប្រក្រតីឬបញ្ជាកាត់ឡើងពលគឺធ្វើយ៉ាងណាប្រកបដោយការទទួលខុសត្រូវនិង ប្រសិទ្ធភាពខ្ពស់ផងដែរលោកក៏បានផ្ដាំផ្ញើដល់ទណ្ឌិតដែលទទួលបានការបន្ធូរបន្ថយទោសឲ្យធ្វើការផ្សព្វផ្សាយអំពីការបន្ធូរបន្ថយទោសរបស់ខ្លួនទៅកាន់ទណ្ឌិតផ្សេងទៀតក្នុងគោលដៅឲ្យចូលរួមគោរពអនុវត្តបទបញ្ជាផ្ទៃក្នុងវិធានការនានារបស់ពន្ធនាគារនិងព្យាយាមកែប្រែខ្លួនឲ្យខ្លាយជាពលរដ្ឋល្អដើម្បីត្រៀមចូលមករួមរស់នៅក្នុងសហគមន៍ក្រោយពេលអនុវត្តទោសចប់សព្វ គ្រប់ក្នុងនោះលោកអភិបាលរងខេត្តក៏បានធ្វើការប្រណាំងផ្សាយបន្តទៀតដល់អ្នកជាប់ឃុំទាំងអស់ក្រោយពីគាល់រសជាតិជាប់គុកហើយចេញពីពន្ធនាគារវិញត្រូវចេះកែខ្លួនឲ្យខ្លាយជាមនុស្សល្អពលរដ្ឋល្អទើបអាចរស់នៅក្នុងសង្គមបានស្រួលផងដែរ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវិយូសាលារៀនក្រែនវិយូមានទីគ្រាធំទូលាយមានកន្លែងក្មេងលេងត្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវិយូមានបញ្ចុះតម្លៃ 10%ទៅដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ 0783489 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 0774 438 439សូមអរគុណ